đại lên thang đã cho nó dây tà bà sa tại cô chào dương tao vô tràn gặp rìa mau thôiបាទនៅពិធីជប់លៀងគឺសុភមង្គលគឺនៅពេលញ៉ាំនេះឯងបាទគឺនៅមុខស្រស់ស្រាយបាទថ្ងៃនឹងមហូបបាទថ្ងៃនេះយើងបានសន្លក្តៅអូនតាន់មកផងបានតាន់គ្រប់មុខទេបាទបាទដើមចាប់ផ្ដើមបាទនេះបាទចាប់ដើមហើយមានត្រីរ៉ស់ជៀនកងបាទសឡក្តៅបាទហើយនឹងការចាប់ខាយហើយក្តៅហើយជៀនបានខ្ញុំបាទក្រុមជំរាបមួយរឿងមួយបាទចំណុចក្រោយបើថាយើងនៅតុបដែលសម្បូរបាទអ្នកណែកម្លាំងពលកម្មច្រើនញ៉ាំអត់គ្រប់ទេបាទព្រោះតែកម្លាំងទី1បាទរហូតបាទប៉ុន្តែបើយើងញ៉ាំនៅមានក្មេងច្រើនឬអ្នកមិនទៅញ៉ាំបាទអំឡុងយើងបានញ៉ាំច្រើនបាទបើបងប្អូនថ្ងៃក្រោយអញ្ជើញមកស្រុកខ្មែររកតុកណាដែលគេមិនគ្រប់បាទគេមានតែ7មានតែ6អីបាទហើយយើងបានញ៉ាំច្រើនបាទនឹងអរគុណបាទតែបើថាចំក្មេងចេះផងបងប្អូនហើយមិនតាន់ទេបាទឆ្លាស់ចិត្តខ្វះហើយបាទដល់នេះគេថាកំពុងពេញបាទកំពុងពេញញ៉ាំបាទដល់អញ្ចឹងបាទញ៉ាំច្រើនតែនៅបន្ទប់នេះតុកនេះបែបទេមិនបាទសបោអត់សបោចាស់អត់អីទេបាទទប់ទល់បានបាទបាទនេះជាពិធីបុណ្យនៅភូមិស្ពានបាទដែលគម្រោងជ្រៃបាទស្រុកស្មោគោខេត្តបាត់ដំបងបាទនេះជាថ្ងៃបង្ហើយហើយថ្ងៃលៀងភ្ញៀវទទួលភ្ញៀវជាថ្ងៃបង្ហើយបាទនៅស្រុកនេះគឺថាចាស់លោកមកសមាទានសិលបាទលោកមកចូលរួមបាទផ្ដល់កម្លាំងចិត្តដល់ណែម្ចាស់ដើមបុណ្យបាទដល់ភ្ញៀវនេះគឺថាលោកអញ្ជើញមកចាប់អ្នកចាប់ផលហើយលោកញ៉ាំម្ហូបអាហារដែលលៀងបាទទទួលហ្នឹងហើយក៏លោកទៅផ្ទះវិញហើយបាទអ្នកមកមុនញ៉ាំមុនអ្នកមកក្រោយញ៉ាំក្រោយបាទគេថាពេញញ៉ាំបាទហ្នឹងហើយដែលខ្ញុំបាទចង់ជម្រាបនេះនៅស្រុកស្រែបាទឆ្ងាញ់ណាស់ស្រុកស្រែបាទឆ្ងាញ់ណាស់បាទគេថាមកឆ្ងាញ់បាទបងប្អូនឆ្ងាញ់ណាស់ស្រុកស្រែបាទតាមហូបឆ្ងាញ់បាទតែយើងមើលមុខបាទយើងមើលមុខគាត់ឆ្ងាញ់មែនទែនបាទគាត់តែញ៉ាំមកព្រាយបាទចំណែកលោកយាយវតាលោកណែជាប្រពៃណីទំនៀមទម្លាប់បាទលោកញ៉ាំម្ហូបនៅក្នុងបាទយើងដាក់ថាសជូនទៅដល់លោកយាយវតាបាទនេះជាតែប្រពៃណីទំនៀមទម្លាប់យើងរាប់ពាន់ឆ្នាំមកហើយបាទគេថាអញ្ចឹងឯងបាទយើងបាទចាស់ទុំចាស់ប្រធាចារ្យលោកភាសាអញ្ចឹងបាទលោកភាសាអញ្ចឹងបាទភ្ញៀវចេះមកបដើហើយបងហើយអ្នកដែលញ៉ាំហ្នឹងក៏ញ៉ាំទៅចែកទៅក៏អញ្ជើញទៅផ្ទះទៅបាទហើយតុបក៏រៀបបន្តទៅទៀតទៅបាទយើងចេះតែលោកមកបន្តវាបញ្ញាខ្ញុំបាទវាមិនស្គាល់បងប្អូនម្ចាស់បុណ្យច្រើនដល់អញ្ចឹងយើងថតមិនដឹងជាមេអ្នកខ្លះទៅក្នុងតាមនេះបាទកូនចៅដែរប៉ុន្តែបានរូបបានអីគេបាទហ្នឹងហើយអញ្ចឹងដែលអ្នកថតហ្នឹងតើរបៀបចាប់រួចយកនៅបងប្អូនទាំងត្របងបែកពីអូនទាំងចិត្តស្មោតាមម្ដាយចុងព្រមទួនចង់ឲ្យ
កូនខ្មែរបាទខ្មៅកូនខ្មែរបាទខ្មៅកូនបាទចើបាយឆ្ងាញ់ស្លោឆ្ងាញ់ជំរាបបរោះបាទរំដំបាទเป็นเลยคิวเงียวบอร์ติเงียวเราก็กงยำไต้บ้านchơi chơi cho bạn chơi bạn chơi chơi cho nó đai bạn chơi bạn đi là chốt đi bạn là vật thiên tam bôn bạn đi hơi mơ một sao bạn là vật thiên tam bôn bạn vừa bôn tẹt nam là vật thiên vừa bôn song côn bạn đai bạnนี่เฮ้ยบาทชั่วโมงได้ชื่นเชียนบาทเราออริกอนเราแคลิฟอร์เนียแคลิฟอร์เนียบาทเราไปเมืองบุกกะลีบาทเราขมายว่าไอ้แคลิฟอร์เนียก็ได้เหรอยังไงก็ได้ด้วยใช่บาทเนี่ยแคลิฟอร์เนียบาทมาสบายสบายมาเอาไอเดียขอบคุณโว้ยเนี่ยชื่อไม่ยำเกิดเต็มเตาบ้าโว้ยเนี่ยคือไม่เยอะบ้ายำนาออริกันได้รถมวยไปบุกโคนนี่เนาะให้รถเจ้ากี่จะยำมันนั่งจะมวยโคนยำน้ำมันบอกใส่มวยใส่เทียนจะหอตามันน้ำยำเดี๋ยวชมานรถเจ้าอันนี้เป็นการในนอกจงเทียนนั่นเองบ้านไอ้เจ้าเนี่ยมาได้นั่นปรังนี่ยังก็ไม่บ้านปรังกันได้บ้านปรังจะมาบุกสัตว์ปรังให้ไม่ชอบเนี่ยใส่ทะเลกันมองประกันอย่าทานใบกูนเขาปนอย่าทานเนาะเจ้าเราสรีนี่เจ้าเราสรีองค์การมาชมแม่ผมด้วยเนี่ยเราจะไปเตาไปเต้นได้เจ้าบ้านเราไม่ได้เจ้าการนาคนการนาเราไปจะด้วยทำอะไรได้เอาไปแน่นอนไปร่างมวยทำอะไรได้ปัญหาของเต้นอะไรเนี่ยอเมริกาเล็กล้วนนะนะเราตะเกียมไอ้เจ้าเราสอบกันได้ในนาปีดามกันได้ตรงนี้ไอ้เจ้าสอบกันเราไปกู้ให้เอาไงแม่ตะไคร้กันมันเอาไปกู้ให้เอาบัตรบองเรียนบัตรบองไอ้เจ้าเรียนบัตรบองยังสอบกันนั่นนี่ไอ้ยังไงยังเธอสายนักบัตรบองจะมันจะทำไมบัตรจะนัดกันยอมนับตั้งจับบัตรบองจับตลอดบาริวัตจับตลอดตะลุยต่อตราวนักบัตรบองยกตะลุยต่อสายยอมดาวไปเลยยอมนับนี่จะเป็นกลุ่มกลุ่มอัตโต